បាទសួស្តីបងប្អូនមកយើងចូលមកដល់លំហាត់លេខទី45ហើយគឺទី limit n control បូកអណននៃ1លើ2បូកជាមួយនឹង3លើ2ការ៉េបូកជាមួយនឹង5លើ3គីបបូកតរហូតដល់2n ដល់1ចែកជាមួយនឹង2 second n បាទអញ្ចឹងលំហាត់ប្រភេទនេះគឺយើងត្រូវតែធ្វើយ៉ាងម៉េចដែរបងប្អូនគឺបងត្រូវតែធ្វើយ៉ាងណានេះសិនណាគឺយើងកណនីផលបូកនេះសិនឲ្យចេញជាផលបូកហើយចាំយើងបំពាក់លីមីតតាមក្រោយណាជារបៀបក្នុងការធ្វើគឺយើងធ្វើបែបហ្នឹងជាងយើងដាក់ដោយតាងតម្លៃតេណាមួយទៅស្មើនឹង1លើ2បូក3លើ2ការ៉េបូក5លើ2សេគុណ3បូកតរហូតដល់ 2n ដល់1លើ2សេគុណ n ណាអញ្ចឹងវាទៀងផ្ទាត់ហើយមានថានៅពេលដែល n ស្មើ1វា1មួយលើ2 n ស្មើនឹង2វា3 3លើ2ការ៉េអញ្ចឹងវាបន្តគ្នារហូតណាអញ្ចឹងលំហាត់ប្រភេទនេះគឺវិធីដែលល្អគឺយើងដាក់ថាយកបាទ t ដកជាមួយនឹង1លើ2 t ព្រោះយើងគោលដៅយើងចង់បានឲ្យវាមានការផ្ទៀងផ្ទាត់មួយណា1លើ2អានេះបូក3លើ2ការ៉េបូកនឹង5លើ2 3បូកតរហូតដល់ 2n ដក1 2 second n ដកនឹងកន្លះអញ្ចឹងកន្លះហ្នឹងយើងត្រូវដាក់1លើ2ហើយមកអាហ្នឹងទៅសេដារ៉ាលមក3លើ2ការ៉េបូកនឹង5លើ2 second 3បូកជាមួយនឹង 2n ដក1លើ2 second n បាទអញ្ចឹងនៅពេលដែលយើងបានប៉ុណ្ណឹងយើងបានជា1លើ2បូក3លើ2ការ៉េបូក5លើ2 second 3បូកយើងអាចស៊ីសងគ្នាហើយណាអានេះ 2n ដក1 2 second n អានេះបានយើងគុណមក1លើ2ការ៉េបាទ3លើ2 second 3ដក5លើ2 second 4ដកតបតនេះរហូតដក 2n ដក1លើ2 second n បូក1បាទអញ្ចឹងយើងត្រូវដឹងថាតើយើងស៊ីទូទាត់គ្នាយ៉ាងម៉េចដែរអញ្ចឹងអានេះវាមាន1លើ2អត់មានអីទូទាត់យើងសេ1លើ2តរ៉ែលបាទ1លើ2នេះគឺយើងអត់មានអីទូទាត់ទេតែ2ការ៉េយើងស៊ីសងមក2ការ៉េនេះបានអញ្ចឹងវាខ្លាំងទៅជាបូក2លើ2ការ៉េចំណែក3គីបគឺយើងបានទៅជា2លើ2គីបបាទជាស្រេច2គីបបូកបន្តនេះរហូតបាទអញ្ចឹងអានេះយើងមានអីដែរបាទមុននឹងមកដល់នេះគឺបងត្រូវមានយើងថយមកទូបាទក្លាយទៅជាដកអានេះត្រូវមានដកនេះណាដក 2n ដក3បាទលើ2 second n ណាបាទគឺចែបាទបន្តមកទៀតយើងបាន2 second n បាទមានថាដកអានេះត្រូវដាក់ដកចែដក 2 second n ចែបាទណាដកនៅកណ្ដាលដកនៅខាងនេះវិញណាបាទអញ្ចឹងយើងបាននេះ 2n ដក 2n អស់បាទនៅសល់ដក1ដក1បូក3វាខ្លាចជាបូក2 2លើ2 second n ណាបាទអូខេបន្តទៀតយើងនេះយើងបានទៅជាអានេះយើងបញ្ចប់ត្រឹម n ហើយបន្តទៀតនៅសល់2 n ដក1បាទចែកជាមួយនឹង2 second n បូក1ណាគឺយើងអាចទៅសេចេះបានបាទហើយនៅពេលដែលយើងទៅសេមម្ដងនឹងហើយបាទសេមម្ដងនឹងហើយយើងកាត់បាទថាតើយើងកាត់បានអីខ្លះបាទយើងកាត់បានអីខ្លះអញ្ចឹងយើងបានកន្លែងនេះ
ខ្ញុំបានទៅជា1លើ2បាទបូកជាមួយណានេះ1លើ2តារ៉ែលបូកនឹង1លើ2ការ៉េបូកបន្តរហូតដល់1លើ2សេគុនអិនដក1ណាអញ្ចឹងយើងត្រូវដាក់បូក1លើ2សេគុនអិនឲ្យគេផងបាទកន្លែងនេះបាទបន្តទៀតអឺយើងដាក់ដកឲ្យគេផង2សេគុនអិនមកព្រោះដើម្បីស៊ីសងធ្វើឲ្យស្មើសមភាពដើមនេះដក2អិនដក1ចាយជាមួយនឹង2សេគុនអិនបូក1បាទអញ្ចឹងយើងទៅសេបន្តមកទៀតបាទគឺយើងអាចថាស្មើនឹងលីមីតបាទស្មើលីមីតអូខេនេះកុំតន់ដាក់ថាស្មើលីមីតយើងទៅសេសិនមកនេះគឺបានជាតេដកជាមួយនឹង1លើ2តេបាទស្មើជាមួយនឹង1លើ2អានេះយើងអាចទូទាត់គ្នាបានណាបាទទូទាត់គ្នាមកវាខ្លាំងទៅជា1លើ2កតានឹង1ដកជាមួយនឹង1លើ2ស្វ័យគុណអិនបាទចាយជាមួយនឹង1ដកជាមួយនឹង1លើ2បាទអានោះមកជួយឲ្យនៅដកអានេះទៀតដក1លើ2សេគុណអិនដកជាមួយនឹង2សេគុណអិនដក1ចាយជាមួយនឹង2សេគុណអិនបូក1ណាអូខេអញ្ចឹងយើងបានឡើយជាលើ2អានេះកន្លះទូទាត់មួយកន្លះអស់នៅសល់1ដកជាមួយនឹង1លើ2សេគុណអិនបាទណាអានេះដកជាមួយនឹង1លើ2សេគុណអិនតទៀតអញ្ចឹងអានេះយើងនឹងបានខ្លាំងទៅជា1អានេះយើងអាចដាក់ថាដកនឹង2សេគុណអិនដក1ចាយជាមួយនឹង2សេគុណអិនបូក1បាទអូខេអញ្ចឹងអានេះយើងទូទាត់មកយើងទូទាត់នេះមួយនេះវានឹងខ្លាំងទៅជា3លើ2អានេះដកដក2ដងនៃ2សេគុណអិនដក 2n ដក1ចាយជាមួយនឹង 2n បូក1ណាអញ្ចឹងយើងត្រូវគិតថានេះតេដកកន្លះតេយើងនឹងសល់ប្រហែលណាបងតេដកកន្លះតេគឺយើងនឹងសល់1លើ2តេបាទស្មើ3លើ2ដក2លើ2សេគុណអិនដក2លើ n ដក1ចាយជាមួយនឹង2សេគុណអិនបូក1ជាយបានតេស្មើនឹង3ដកជាមួយនឹង1លើ2សេគុណអិនបាទហើយនេះយើង2គុណ2វាឡើង4ណាណាជាដាក់4ជាមកជាស្រ័យគេនេះដកជាមួយនឹងនេះខ្លះជា 4n ដក2ចាយនឹង2សេគុណអិនបូក1ជាយើងបំពាក់លីមីតតេនឹងមកព្រោះគុំណោះយើងចង់បានលីមីតតេហ្នឹងឯងលីមីតអិនគេទៅរាប់ 4n នៃតេហ្នឹងឯងបាទគឺស្មើនឹង3អានេះបូក0ឬក៏ដក0អានេះក៏0ដែរបាទអញ្ចឹងខ្លាំងជា3តែម្ដងណាបាទអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង3បាទអញ្ចឹងអរគុណច្រើនបាទ